ដងចែកដាណាលត់ញាប់ណានៅពេលដែលសារភាពស្នេហ៍នៅលើឆាកតន្ត្រីនោះបងប្អូនជាទីគ្រប់រອບអាននៅក្នុងថ្ងៃសង្ក្រានណេណេភីហាសិតតែអូននិងបងពេញពេញមាត់ដែលបង្កឲ្យមានការចាប់អរំយ៉ាងខ្លាំងនៅក្នុងពេលថ្មីថ្មីនេះសូមជម្រាបផងដែរថាអ្នកស្រីត្រីដាណាដែលជាម្ចាស់បារ៉ែនដាណាត្រីណេណេភីនោះដែលកំពុងតែរៀបចំកម្មវិធី សង្ក្រាន NPP ប្រចាំឆ្នាំ2023ហើយការរៀបចំជាលើកដំបូងនោះមានអ្នកចូលរួមជាង100,000នាក់នៅក្នុងមួយសោមួយសោនិងនៅក្នុងមួយថ្ងៃមួយថ្ងៃ ដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងស្របពេលដែលបង្ហាញសកម្មភាពស្និទ្ធស្នាលជាមួយនឹងលោកសិរីមង្គលដែលแฟนแฟนជាច្រើនចង់ដឹងចង់ឮនិងចង់ឃើញថាអ្នកទាំងពីរពិតជាមានសេចក្តីស្នេហាជាមួយនឹងគ្នាមែនតើឬមួយគ្រាន់តែជាការសម្តែងបងប្អូនជាទីគ្រប់រອບអានម្នាក់ៗនឹងឆ្ងល់ថាចុះបើការសម្តែងអីអ្វីដល់ក៏ស្និទ្ធស្នាលម្ល៉េះទាំងគ្រុបពេគ្រុបអេលីយ៉ាឲ្យប่าសម្តែងបែបនេះគឺแฟนแฟนជាច្រើន ទាំងឲ្យមានបែបនេះបន្តទៀតរហូតមកទល់នឹងពេលបច្ចុប្បន្នចែកដាណានឹងលោកសីមង្គលតែងតែបង្ហាប់នឹងសកម្មភាពជាមួយគ្នាជន្តបន្តបន្តតាមការចូលរួមកម្មវិធីទ ույ តធំជាដើមដោយចំណុចកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកមែបងប្អូនជីទីគ្រប់រອບអាន ប្រកាសជាបានជ្រាបហើយជាមួយនឹងសកម្មភាពរបស់លោកស្រីត្រីនារណានិងលោកសីមង្គលនៅក្នុងថ្ងៃបើកសង្ក្រាន NPP ដែលអ្នកទាំងពីរហាក់គ្នាសិតតែអូននឹងបងពេញពេញមាត់ជាពិសេសនៅពេលហៅថាអូននឹងបងហើយបើជាអ្នកទាំងពីរនិយាយថាគឺជាការសម្ដែងទៅវិញ fan fan មួយចំនួននៅតែមិនជឿថានេះគឺជាការសម្ដែងដោយលោក សេងមង្គលអះអាងថាសំដែងបែបនេះក៏បានដែរតែសំដែង100ឆ្នាំចំណែកអ្នកស្រីត្រីដាណាលឺសូតែសំដែង100ឆ្នាំអ្នកស្រីពុតជារំភើបចិត្តយ៉ាងខ្លាំងដល់ថ្នាក់មុខឡើងក្រហមងើតែម្ដងដល់ថ្នាក់នៅពេលដែលមុខក្រហមងើហើយធ្វើឲ្យ fan fan ជាដាជាច្រើនបានលើកឡើងថាវ៉ាវពុតជាស្វីតនិងសូស្វីតមហាស្វីតសੌនជំរាបផងដែរថាលោកសេងមង្គល គឺជា BA របស់អ្នកស្រីត្រីដាណាឬហៅមួយរយៈចុងក្រោយនេះដែលแฟนแฟนឲ្យឈ្មោះថាជា BA បេះដូងនោះដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍ជាមួយនឹងសកម្មភាពស្និទស្នាលរបស់អ្នកទាំងពីររហូតបន្តដំណើរឈានទៅមុខដែលគួរឲ្យចាប់អារម្មណ៍ជាបន្តបន្តនិងមិនត្រឹមតែប៉ុនោះទេแฟนแฟนជាច្រើនបានលើកឡើងផ្សេងផ្សេងគ្នាថានេះគឺជាក្តីសង្ឃឹមមួយហើយជាពិសេស ក៏ជារឿងមួយដែលអ្នកទាំងពីរនឹងគឺតំណងប្រកាសជឿលួចមានស្នេហាជាមួយគ្នានៅខាងក្រៅហើយនៅខាងមុខថៃជាការសម្ដែងហើយសម្ដែងបែបនេះគឺជាការសម្ដែងមួយដែលមិនសមតទៅដល់សោះ បើសិនជារឿងនេះគឺជារឿងស្នេហាផ្ដិតប្រពន្ធមែនក៏ប្រសាដែរអ្នកស្រីត្រីដាណាលើកឡើងបែបនេះនៅក្នុងពេលដែលសម្ដែងជាមួយនឹងលោកសិង្ហមុនគុលហើយលើកចូលបົດចម្រៀងប៉ុន្មានបាទយកមកច្រៀងនៅចំពោះមុខមហាជនដែលមានអ្នកទស្សនារហូតដល់ជាង100,000នាក់នៅខាងមុខឆាកដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលបើកបញ្ហាញអំពីសោញាយគ្នានេះរវាងអ្នកស្រីត្រីដាណានិងលោកសិង្ហមុនគុល ណែនាក់ទាំងពីរនិយាយច្បាស់ច្បាស់តែម្ដងថានេះជាសូញ៉ៃគ្នាប៉ុន្តែអ្នកស្រីត្រីដាត្រូវបានលោកសុីមង្គលនិងแฟนแฟนបាញ់ឡើងក្រហមមុខអស់រលិញដោយแฟนแฟนលើកឡើងថានេះគឺជាសកម្មភាពគឺ BA ប៉េដងនិងម្ចាស់ប៉េដងកំពុងតែញ៉ៃគ្នា នឹងសកម្មភាពពេលនេះនៅក្នុង MV ហະ3ដោយជាស្រដៀងស្រដៀងគ្នាដែរចំណែកលោកសីមង្គលក៏ស្នើសុំអ្នកស្រីត្រីដាណាធ្វើជា BA របស់អ្នកស្រី100ឆ្នាំអ្នកស្រីត្រីដាណាក៏ឆ្លើយថាអូខេ100ឆ្នាំអត់បញ្ហាស្របនៅពេលបច្ចុប្បន្ននេះអ្នកស្រីបានលើកឡើងថាអ្នកស្រីបេះដូងនៅ single នៅឡើយហើយកំពុងតែបើកយកអ្នកដែលម្ចាស់ដែលត្រូវរង្វាន់បេះដូងនោះ តាមអ្នកណែនាំទៅដែលមានសំនាងត្រូវរង្វាន់បេះដូងពីអ្នកស្រីត្រីដាណាយើងមានតែរងចាំមើលទាំងអស់គ្នាតែប៉ុណ្ណោះដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like